ថ្ងៃទី4អសខកលោះចម្ពោះ3ខ16និយាយអំពីការអនុញ្ញាតអឲ្យព្រះបន្ទូលនៃព្រះគ្រីស្ទបានសន្តិដ្ឋនៅក្នុងយើងរួមគ្នាជាបរិបូរទាំងបងរៀនហើយទូលមានគ្នាដោយនៅទំនុកតំកើងទំនុកបរិស័ទនិងចម្រៀងខាងឯវិញ្ញាណទាំងច្រៀងក្នុងចិត្តฝ่ายព្រះដោយព្រះគុណអាម៉ែនលេខ1តូច វិធី1ដើម្បីអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះគិរិបានសន្ធិដ្ឋនៅក្នុងយើងរាល់គ្នាជាបរិបោគឺដោយការច្រៀងបន្ថែមពីលើការអានអធិដ្ឋានព្រះបន្ទូលយើងត្រូវរៀនយកព្រះបន្ទូលរបស់ព្រះមកអានច្រៀងជាបတ်តំណុពដំណកើងជំពូក 119ខ54អាមែនលេខ2តូចការយកព្រះបន្ទូលរបស់ព្រះមកជ្រៀងជាប័ត្រទំនប់ដង្កងរួមរួមមានការដំណើរជីវិតនៅក្នុងព្រះបន្ទូលការសញ្ជឹងគិតលឺព្រះបន្ទូលនិងការទទួលអំណរព្រះបន្ទូលដោយធ្វើអោយព្រះបន្ទូលមានឱកាសជ្រួតជ្រាបយើងកាន់តែច្រើនអាមែនខ15 ការយកព្រះបន្ទូលមកជ្រៀងជាបັດទំនុកដំកើងគឺជាវិធីដ៏ល្អឥតខ្ចោះដើម្បីវខាត់វិញ្ញាណរបស់យើងនិងដើម្បីបានអនុមចូលទៅក្នុងព្រះវិញ្ញាណអាមែននេះនៅក្នុង1កូរិនថូសចំពូក14ខ15និងនៅក្នុងទំនុកដំកើងចំពូក7ខ6ដល់ខ7អាមែនលេខ3តូច ការយកព្រះបន្ទូលរបស់ព្រះអមោកជ្រៀងជាប័តតំណុបដំណកាងយើងអាចប្រើប្រភេទប័តភ្លេងមួយណាក៏បានសម្បីតែប័តភ្លេងដែលយើងតែងដោយខ្លួនឯងផ្ទាល់យើងត្រូវបង្កើតទំលាប់យកព្រះបន្ទូលមកជ្រៀងជាប័តតំណុបដំណកាងពីមួយថ្ងៃទៅមួយថ្ងៃ អាមែនលេខ4តូចយើងកាន់តែយកព្រះបន្ទੂរបស់ព្រះមកច្រៀងជាបတ်ទំនុកដំណកាងយើងកាន់តែផ្ដល់ឱកាសឲ្យព្រះបន្ទੂសន្តិដ្ឋនៅក្នុងយើងរាល់គ្នាអាមែនលេខចូលមកក្នុងយើងនឹងជ្រាបចូលយើងដោយអង្គទៅធិតរបស់ព្រះអាមែនបន្ទាប់មកយើងនឹងដំណើរជីវិតព្រះគ្រីស្ទដោយឯងឯងអាមែន អាមែននៅក្នុងយូហានជំពូក6ខ57ដល់ខ63អសកោជារៀងរាល់ថ្ងៃយើងត្រូវអនុវត្តការចូលមករោគព្រះគ្រីស្ទជាព្រះបន្ទូលដល់នោះនៅក្នុងព្រះបន្ទូលជាជាលក្ខណៈអសរបស់ព្រះប្រយោជន៍ អោយត្រង់អាចមានបន្ទូលមកកាន់យើងដោយផ្ទាល់ជាព្រះបន្ទូលដែលបានអនុវត្តនៃព្រះវិញ្ញាណដើម្បីអោយត្រង់បានចាក់បញ្ចូលមកក្នុងយើងតាមគោលឱកាសជីវិតដោយខាងក្រមអាមេនៅក្នុងខព្រះកម្ពីវិវរណៈចំពូក19ខ13នៅក្នុងម៉ាថាយចំពូក4ខ4យូហានចំពូក5ខ39ខខ10 ចម្ពោះ6ខ63ចម្ពោះ8ខ31ដល់32និងចម្ពោះ15ខ7ចតយកថាចម្ពោះ17ខ18ដល់ខ19អាមែនហើយលេខ1តោយើងត្រូវតែបើកខ្លួនយើងទាំងស្រុងទៅចំពោះព្រះអង្គម្ចាស់សម្រាប់ការបំភ្លឺខាងក្នុងនៃពន្លឺរបស់ព្រះនិងសម្រាប់ការផ្គត់ផ្គង់នៃជីវិតរបស់ព្រះ អ្នកដែលបတ်ពិសោធន៍ការផ្លាស់ប្រែច្រើនបំផុតគឺជាអ្នកដែលបើកចំពោះព្រះអម្ចាស់ទាំងស្រុង។អាមែន។នេះនៅក្នុងគម្ពីរដំកាងចម្ពុះ119ខ105និងសុភាសិតចម្ពុះ20ខ27និងដំណំកាងចម្ពុះ139ខ23ដល់24អាមែនហើយលេខ2តយើងត្រូវតែស្វែងរកព្រះអម្ចាស់ដោយអស់ពីចិត្ត។ អាមែនលេខ3តូចយើងត្រូវតែຈັດការនឹងអវ័យណាមួយដែលញែកយើងចាញ់ពីព្រះអង្គម្ចាស់អាមែនលេខ4តូចយើងត្រូវតែបន្តៀបខ្លួនឯងនៅចំពោះព្រះអង្គម្ចាស់ដោយដាក់ការនឿយដោយត Ạ កាឺជឿជាក់លឺខ្លួនឯងមែនអាមែននឹងការធានាខ្លួនឯងទៅមកខាង هاي សំឡឹងមើលតួទ្រងសម្រាប់សេចក្តីមេត្តាករុណានិងព្រះគុណរបស់ទ្រងអាមែនលេខ5តូចយើងត្រូវតែហ្វឹកហាត់វិញ្ញាណរបស់យើងដើម្បីអតិថានឬឬនិងដោយព្រះបន្ទੂរបស់ព្រះ និងត្រូវតែវឹកហាត់ខ្លួនឯងទាំងស្រងដើម្បីជ្រៀងទំនប់ដំណកងនិងសង្ចឹងគិតលឺព្រះបន្ទូលរបស់ទ្រង់។អាមែន។អសខោដោយការអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះសន្តិដ្ឋនៅក្នុងយើងយើងអាចคลายជាអ្នកសំណប់របស់ព្រះដែលពេញដោយខចលដង្ហើមរបស់ព្រះ ដូច្នេះហើយតើបយើងអាចត្រូវបានប្រដាប់ខ្លួនទាំងស្រងដោយព្រះបន្ទូលរបស់ព្រះជាឆ្នាំបនសាបរបស់ព្រះប្រឆាំងនឹងការធ្លាក់ចុះរបស់ក្រុមជំនុំនៅក្នុង2ធីម៉ូថេចំពុខ3ខ14ដល់ខ17ការបំរុងចំចាំនៅពេលប្រើ តំណប់ដំកងជំពូក119ខ54អស់ទាំងបញ្ញត្តិរបស់ទ្រង់ជាប័តចម្រៀងរបស់ទូលបង្គំនៅក្នុងផ្ទះដែលទូលបង្គំអស្រ័យនៅអាមែនខ15ទូលបង្គំនឹងរំលឹកកិត្តីសេចក្តីបញ្ញត្តិរបស់ទ្រង់ហើយនឹងស្រឡាញ់អរពានអស់ទាំងផ្លូវរបស់ទ្រង់អាមែន យើងសូមអរព្រះគុណចំពោះការស្ដារឡើងវិញនៅការអានអតិថានព្រះបន្ទូលឥឡូវនេះយើងត្រូវបន្តអានជ្រៀងព្រះបន្ទូលរបស់ព្រះអាម៉ែនបើយើងចង់ជ្រត់ជ្រៀបដោយព្រះបន្ទូលដ៏រស់ដោយស្มาะអស់ពីចិត្តដើម្បីឲ្យយើងដំណើរជីវិតព្រះគ្រីស្ទនោះយើងត្រូវធ្វើតាមការអនុវត្តដែលពលបានយល់ស្រប នៅក្នុងកលោះចម្ពុះ3ខ16នេះមានន័យថាយើងត្រូវតែអនុញ្ញាតឲ្យព្រះបន្ទੂរបស់ព្រះគ្រីស្ទស្ណាក់នៅក្នុងយើងជាបរិបូរមិនមែនដោយចំណេះដឹងចាញ់ពីគុណធម៌ទេប៉ុន្តែដោយប្រាជ្ញាគ្រប់ប្រែបយ៉ាងដែលចាញ់ពីវិញ្ញាណរបស់យើងរួមទាំងការជ្រៀងជាបတ်ទំនុកតម្កើង ការយកព្រះបន្ទូលនេះមកជ្រៀងជាបັດតំនុបដំណកងរួមមានការសញ្ជឹងគិតលើព្រះបន្ទូលនិងការទទួលអំណរព្រះបន្ទូលពេលយើងយកព្រះបន្ទូលមកជ្រៀងជាបັດតំនុបដំណកងនោះយើងស្្នាក់នៅក្នុងព្រះបន្ទូលសញ្ជឹងគិតលើព្រះបន្ទូលនិងទទួលអំណរព្រះបន្ទូលដោយធ្វើឲ្យព្រះបន្ទូលមានឱកាសជ្រួតជ្រាបយើងកាន់តែជ្រើន អាមែនបើយើងកាន់តែអានព្រះបន្ទូលនោះព្រះបន្ទូលដែលយើងអានមានឱកាសតិចតួចអាមែនអូប្រោម្ចាស់យេស៊ូនោះព្រះបន្ទូលដែលយើងអានមានឱកាសតិចតួចណាស់ក្នុងការជ្រួតជៀបនិងជ្រាបចោលមកក្នុងខ្លួនរបស់យើងទាំងមូលប៉ុន្តែបើយើងយកព្រះបន្ទូលមកជ្រៀងហើយជាពិសេស បើយើងយកព្រះបន្ទូលនោះមកជ្រៀងជាបတ်តំណុបតង្កងនោះយើងបើខ្លួនរបស់យើងកាន់តែពេញលែងទៅចំពោះព្រះបន្ទូលនឹងធ្វើឲ្យព្រះបន្ទូលមានឱកាសជ្រាបចោលមកក្នុងយើងនិងជ្រួតជ្រាបយើងការយកព្រះបន្ទូលរបស់ព្រះមកជ្រៀងជាបတ်តំណុបតង្កងធ្វើឲ្យយើងវឹកហាត់សម្លេងគុណនិតចិត្តនិងវិញ្ញាណរបស់យើង អាមែនបើយើងចំណាយពេលតែបន្តិចដើម្បីជ្រៀងព្រះបន្ទូលនោះយើងនឹងមានអារម្មណ៍ខាងក្នុងថាព្រះបន្ទូលបានបំពេញនិងជ្រួតជ្រាបយើងនៅផ្នែកខាងក្នុងបន្ទាប់មកដោយឯងឯងយើងនឹងដំណើរជីវិតព្រះគ្រីសអាមែនអំណានថ្ងៃនេះបើស្ថានភាពរបស់យើងធម្មតាយើងគួរតែទទូលបានជំនួយនិងមានព្រះពរច្រើន នៅពេលណាដែលយើងមករោគព្រះបន្ទូលរបស់ព្រះប័តកំពីទាំងអស់គឺជាខចលដង្ហើមរបស់ព្រះនៅក្នុងភីពីធីម៉ូថេបចម្ពុ3ខ16ដូច្នេះព្រះបន្ទូលនៅក្នុងព្រះកំពីគឺជាខចលដង្ហើមរបស់ព្រះលើសពីនេះក្នុងនាមជាការប្រែសភាពរបស់របស់ព្រះនៅក្នុងកូឡូសចម្ពុ2ខ9 ព <Tan> uh, bon. bon, uh, ្រះអម្ចាស់យេស៊ូវត្រូវបានគេហៅអង្គទ្រង់ព្រន្ទលថាជាព្រះបន្ទូលនៅក្នុងយ៉ូហានចំពោះ1ខ1ដល់ខ14នៅក្នុងវិវរណៈចំពោះ19ខ13ដូច្នេះការយកកាមករោគព្រះបន្ទូលគួរតែស្មើនឹងការមករោគព្រះព្រះបន្ទូលរបស់ព្រះមានផ្ទុកគ្រប់ទាំងអស់ដែលព្រះជា នេះគឺជាមូលហេតុដែលព្រះបន្ទੂរបស់ព្រះមានជាបរិបូរណ៍សំខាន់រស់រវើកនិងបំភ្លឺបើនៅក្នុងខ្លួនយើងយើងគ្មានបញ្ហាដែលបង្កជាឧបសគ្គទេនោះយើងគួរតែទទួលបានព្រះពរគ្រប់ពេលណាដែលយើងមករោគព្រះបន្ទូលរបស់ព្រះអាមែន ពេលអានព្រះបន្ទូលរបស់ព្រះបងប្អូនអាចនឹងស្រែកអំពាវនាវដល់ព្រះអង្គម្ចាស់ហើយមានបំណងប្រាថ្នាយ៉ាងខ្លាំងដើម្បីទទូលបានអ្វីមួយពីរព្រះអង្គម្ចាស់អាមែនប៉ុន្តែនៅខាងក្នុងបងប្អូនអាចមានអุปសគ្គឬការរាំងស្ទះខ្លះខ្លះដែលអាចជាបាបអាមែន ជាលក្ខមួយអឺដែលលอมពត់ចាប់នឹងកាន់កាប់បងប្អូននៅផ្នែកម្យ៉ាងបងប្អូនស្រឡាញ់ព្រះបន្ទੂរបស់ព្រះនៅផ្នែកម្យ៉ាងទៀតបាបជាលក្ខមួយអាចលក្ខក្នុងចិត្តរបស់បងប្អូនហើយបងប្អូនមានចង់ຈັດការវាសម្រាប់ព្រះអង្ម្ចាស់ទេបាបលក្ខកំបាំងបែបនេះ នឹងរៀបរៀងបងប្អូនពីការទទូលព្រះពពីព្រះបន្ទូលបើយើងចង់ទទូលបានព្រះពពីព្រះបន្ទូលរបស់ព្រះជាដំបងយើងត្រូវតែចាត់ការចាត់របស់យើងឲ្យបែមោកឯព្រះអង្គម្ចាស់យ៉ាងដាច់ខាតនឹងដោយអស់ពីចិត្តជាមុនសិន បងយើងចាត់ការចាត់របស់យើងហើយចាត់ការរឿងអវិជ្ជមានរវាងយើងនិងព្រះអង្គម្ចាស់នោះស្ថានភាពរបស់យើងទំនងជាធម្មតាបន្ទាប់មកយើងនឹងអាចទទួលបានជំនួយពីព្រះបន្ទូលព្រះកម្ពីទៀមទីយើងច្រើនជាងសិភោដតីទៀតព្រះកម្ពីតម្រូវឲ្យយើងបន្តទៀតខ្លួនហើយដាក់ការទុកចិត្តលឺ ខ្លួនឯងនិងការធានាខ្លួនឯងទៅម្ខាងពេលអាមែនអឺពេលមករោគព្រះបន្ទូលយើងត្រូវអតិថានអើយព្រះអង្គម្ចាស់នឹងមានសេចក្តីមេត្តាដល់យើងចូលយើងរៀនអតិថានថាព្រះអង្គម្ចាស់អើយសូមមានសេចក្តីមេត្តាដល់ទូលបង្គំទូលបង្គំមិនចង់អោយអវ័យណាមួយមក ក្រប vnd10 លើទូលបង្គំទេហើយទូលបង្គំមានចង់មានអ្វីណាមួយនៅចំឡោះរវាងព្រះអង្គនឹងទូលបង្គំឡើយព្រះអង្គម្ចាស់អើយសូមគំអួយមានអ្វីនៅចំឡោះយើងឡើយនេះមានគួរត្រឹមតែជាសេចក្តីអធិដ្ឋានរបស់យើងបំណងទេប៉ុន្តែក៏ជាអកកម្មកិរិយារបស់យើងចំពោះព្រះអង្គម្ចាស់ផងដែរពេល មករោគព្រះបន្ទូលយើងមានគัวមានទំនុកចិត្តលើខ្លួនឯងឡើយយើងមានគัวអឺសនមត់ដោយប្រកាសថាគ្មានបញ្ហារវាងយើងនិងព្រះអង្គម្ចាស់នោះទេទោះជាយើងមានអាចដឹងក៏ដោយក៏រវាងយើងនិងទ្រង់នៅមានបញ្ហាជាច្រើនដែរដូច្នេះយើងត្រូវបន្តៀបខ្លួននៅចំពោះព្រះអង្គម្ចាស់ព្រះកម្ពីចែងថា ព្រះឧទស្សទឹងនឹងពួករឹកធំតែទ្រង់ផ្ដាល់ព្រះគុណដល់ពួករៀបតៀបនៅក្នុងចតិយៈកថាចំពុក4ខ10អូខ6អាមែនបើយើងមិនបន្តៀបខ្លួនពេលមករោគព្រះបន្ទូលទេនោះយើងនឹងត្រូវរៀបរៀងយ៉ាងខ្លាំងក្នុងការទទួលបានជំនួយពីព្រះបន្ទូល